ចង់បញ្ជាក់ថាគឺការដែលយើងធ្វើអ្វីអ្វីហ្នឹងគឺដើម្បីអប់រំសេចក្តីសុខផ្លូវចិត្តទៀនក៏ដោយសិលក៏ដោយការសិក្សាព្រះធម៌ក៏ដោយសំខាន់គឺកន្លែងហ្នឹងអញ្ចឹងបើកាលណាដែលយើងមិនបានទទួលយកព្រះធម៌ផងទេវាធ្វើឲ្យអាចយល់ខុសអញ្ចឹងណាយល់ខុសដូចអាត្មាលើកមកអញ្ចឹងជួបវិបត្តិណាមិនបានចេះដឹងព្រះធម៌ខំធ្វើបន់មកយោបន់អត់ជួយអញ្ចឹងយើងសិក្សាព្រះធម៌ច្រើនមកមានបន្ទោសបន់អីចាណោនឹងបាបកម្មពីណាទេអញហើយអញបាបកម្មអតីតមិនទេមកលាក់ទឹកក្តៅបាបកម្មអតីតមិនទេមកកាត់មកម៉ែឪបងប្អូនស្លាប់អស់សម័យលោកពូតនៅសល់តែឯងអីអញ្ចឹងយើងពិចារណាឃើញដល់កម្មផលបាត់អត់មានទម្លាក់កំហុសឲ្យពុទ្ធសាសនាទម្លាក់កំហុសលើព្រះធម៌អីអត់មានទេបងអញ្ចឹងហើយសេចក្តីនេះបន្តនៅក្នុងរឿងរបស់មេនដកសេដ្ឋីនេះមកកាលដែលក្លៀនបាយពេកប្រាប់ប្រពន្ធមើលមានសល់បាយក្តាំងឯខ្លះដែរប្រពន្ធបើកឆ្នាំងបាយឃើញសត្វតែបាយពេញឆ្នាំងអញ្ចឹងទៅចែកគ្នាមកចែកគ្នាមកបរិភពអត់ចេះអស់ហើយមិនត្រឹមតែប៉ុណ្្នឹងទេជំរុកស្រូវញាតិញោមហើយជំរុកស្រូវពេញ1250ពេញទាំងអស់ហ្នឹងហើយហើយក៏បានប្រាប់មកចែកប្រាប់មកអ្នកណាអត់ក្លៀនវេទនាមិនឥឡូវខ្ញុំមានអាហារហើយខ្ញុំមានពូជហើយយកអាហារហ្នឹងទៅបរិភោគមានកម្លាំងហើយយកពូជស្រូវពីផ្ទះខ្ញុំយកទៅធ្វើស្រែចម្ការទៅអញ្ចឹងទៅក៏សំបីអ្នកចម្ពូទ្វីបទាំងមូលក៏រួចអំពីសេចក្តីស្លាប់បឋកថាដាក់ថាស្ទើរតែមកចម្ពូទ្វីបហ្នឹងកើតទុរភិក្ខភ័យពេលហ្នឹងយើងមើលដោយសារបនឲ្យផលបច្ចុប្បន្នលោកសទ្ធីពេលរៀនអាស័យសេដ្ឋីនឹងជួយមនុស្សមកចម្ពូទ្វីបឲ្យរួចផុតពីការអត់ឃ្លានបានណាពួកពេលហ្នឹងនឹងហើយសេចក្តីបន្តមកសេដ្ឋីនោះចុតិចាអត្តភាពនោះឲ្យទៅកើតក្នុងទេវមឡងអន្តលទៅមកក្នុងទេវលោកនឹងមនុស្សសឡងក្នុងពុទ្ធបាតកានេះបានកើតក្នុងត្រកូលសទ្ធីក្នុងផតិយនគរអានឹងឯងផតិយនគរនឹងឯភរិយារបស់គេក៏កើតក្នុងត្រកូលអ្នកមានភោគៈច្រើនមួយកាលចម្រើនវ័យហើយក៏បានទៅកាន់ត្រកូលសទ្ធីនោះឯងបានវាជាប្តីប្រពន្ធទៀតចុតិមកតំណាលគ្នាបនចាត់ចែងឲ្យមកជួបគ្នាទៀតនឹងអញ្ចឹងហើយប៉ាពេដែលមានគុណសម្បត្តិដោយពលហើយក៏ផុសឡើងខាងក្រោយផ្ទះព្រោះអាស្រ័យកម្មរបស់លោកសទ្ធីក្នុងកាលមុនគឺក្នុងកាលនៃសាសនាព្រះពុទ្ធវិបស្សីដែលខ្លួនបានបំពេញនៅកសាងនៅកញ្ចរៈសាលាប្រពៃមាសក្រេធមមាសនៈថ្វាយទៀនដល់ព្រះភិក្ខុសង្ឃ4ខែមានព្រះពុទ្ធអង្គជាព្រះប្រធានថ្វាយត្រៃចីវរអីសពគ្រប់នឹងផុសមក8ករសប្រពៃមាសប៉ិនតម្រៃប៉ិនសេះប៉ិនកោឧសភៈនឹងថាប្រពៃមួយចង់បានស្អីក៏បានមិនត្រឹមថាសម្ពាត់ស្លៀកពាក់ឬក៏ដុំមាសដុំកហាប៉ុណ្ណាទេអាហារបរិភោគក៏ដកយកពីឆ្នុកមាត់មេប្រពៃនឹងបានទៀតនោះមើលស្រួលប៉ុណ្ណាទៅបនចាត់ចែងឲ្យមកអាសំបីបុតនឹងក៏បានជាបុតទៀតកូនប្រសាក៏បានមកជាកូនប្រសាទៀតទាស័កក៏បានមកជាទាស័ករបស់សេដ្ឋីព្រមទាំងភរិយានោះឯងមកជួបគ្នាទៀតមកអានឹងអឺបុតនឹងឈ្មោះថាធនាញ់ជ័យសេដ្ឋីហើយអឺកូនប្រសាស្រីសុមនីទេវីហើយអឺទាស័កឈ្មោះនីបណ្ណៈអញ្ចឹងហើយប្រពន្ធឈ្មោះចន្ទៈបតមីដៃមកខាងមានរូបច័ន្ទដៃម្ខាងទៀតមានរូបផ
ផ្កាឈូកចន្ទៈបតមីរូបផ្កាបទុំហើយយើងមើលបនកាត់យ៉ាងម៉េចឲ្យផលក្នុងកាលនៃព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងណាព្រះពុទ្ធសមណគោតមរមគ្រូតមកថ្ងៃមួយសទ្ធិប្រាថ្នានឹងសាក់លបងមើលបនរបស់ខ្លួនតើបឲ្យគេសម្អាតជង្រុក1250កក់សៃស័កឲ្យអង្គុយត្រង់ទ្វារជង្រុកសម្លឹងមើលផ្ទៃអាកាសជង្រុកទាំងអក៏ពេញដោយស្រូវសលីពណ៌ក្រហមមានប្រការដោយពោលហើយបនឲ្យមែនប្រាថ្នាមិនបានចឹងមែនសទ្ធិនោះប្រាថ្នានឹងសាក់លបងបនសំបីជនដសេះតើបទៅកាន់ភរិយាហើយក៏ពោលទៅកាន់ភរិយានឹងបត់ជាដានថាអ្នកទាំងឡាយចូលសាក់លបងបនរបស់អ្នកទាំងឡាយចុះលំដាប់នោះភរិយារបស់សទ្ធិនោះប្រដាប់ដោយគ្រឿងអលង្ការទាំងពួងកាលមហាជនកំពុងមើលនោះឯងប្រើឲ្យមនុស្សវល់អង្គរទាំងឡាយឲ្យចំអិនដោយអង្គរទាំងនោះអង្គុយលើអាសនៈដែលគេក្រាលហើយក្បែរខ្លោងទ្វារកាន់យកវេជាវិការៈនៃមាសហើយឲ្យគេដើរប្រកាសថាអ្នកមានសេចក្តីត្រូវការផាត់ចូលមកហើយបានឲ្យរហូតតល់តែពេញភេជ្ជនៈដល់ជន់អ្នកមកហើយអ្នកមកហើយកាន់យកហ្នឹងគឺណ៎ណាណាគេញាតិញោមដែលមានបញ្ញរិទ្ធកំឡុងបន់ហ្នឹងភេជ្ជនៈមួយដែលដាក់នៅបាយពេញហើយចែកនៅបាយហ្នឹងឲ្យដល់អ្នកដែលមកហើយដែលត្រូវការហ្នឹងមិនចេះអស់ហ្នឹងណាហ្នឹងភរិយារបស់លោកសទ្ធិណាញោមណាចឹងមែនទេកាលភរិយារបស់សទ្ធិឲ្យរហូតមួយថ្ងៃទីនៃផាត់ដែលបកលកាន់យកហើយក៏ប្រកាសត្រង់ទីដែលដួសដោយវែកប៉ុណ្ណោះអស់តែមកកហងប៉ុណ្ណឹងត្រង់កន្លែងដែលដួសមកវែកដំបងហ្នឹងនឹងឯងហើយក៏បទុំលក្ខណៈកើតពេញបាតដៃខាងឆ្វេងចាន់តលក្ខណៈកើតពេញបាតដៃខាងស្ដាំព្រះនាងចាប់កាន់ឆ្នាំងបាយដោយដៃឆ្វេងកាន់វែកដោយដៃស្ដាំហើយថ្វាយផាត់រហូតបាតទាំងឡាយរបស់ព្រះពុទ្ធក្នុងកាលមុនផងរបស់ភិក្ខុសង្ឃផងដោយប្រការដូចនេះឯងនឹងព្រោះនាងកាន់យកធម្មក្រត្រង់ទឹកប្រគេនភិក្ខុសង្ឃដែលចរិតទៅមកព្រោះហេតុដូច្នោះទៅចាន់តលក្ខណៈកើតពេញបាតដៃខាងស្ដាំរបស់នាងបើទុំលក្ខណៈកើតពេញបាតដៃខាងឆ្វេងរបស់នាងព្រោះហេតុនោះទៅញាតទាំងឡាយដាក់ឈ្មោះឲ្យនាងថាចន្ទៈបតមីមានន័យថាមានប្រច័ណ្ឌហ្នឹងមានរូបប្រច័ណ្ឌរូបផ្កាឈូកនៅត្រង់បាតដៃខាងស្ដាំខាងឆ្វេងហ្នឹងហើយបន់អីយើងមើលមើលហើយមនុស្សយើងគិតមើលអ្នកមានបន់កាត់មកបាតដៃឡើងស្អាតចេះដៃខាងឆ្វេងមានរូបផ្កាឈូកដៃខាងស្ដាំមានរូបប្រច័ណ្ឌអាហ្នឹងបន់អីអាបន់មកអំពីចាប់ចានចាប់ឆ្នាំងដួសបាយដៃមួយកាន់ភេជ្ជដាក់ផាត់ដៃមួយកាន់វែកដួសបាយដាក់បាតក្នុងដាក់បាតប្រពុតព្រះវិខុសង្ឃហ្នឹងណាហ្នឹងហើយធ្វើឲ្យមាននៅបន់ហ្នឹងក៏ដូចជាត្រង់ទឹកថ្វាយព្រះវិខុសង្ឃធម្មក្រព្រោះវាអាចទឹកហ្នឹងវាមិនស្អាតឬក៏ទឹកហ្នឹងវាមានសត្វល្អិតតូចតូចត្រង់ទឹកកាន់ធម្មក្រត្រង់ទឹកប្រគេនព្រះវិខុសង្ឃនិមន្តទៅមកប្រើប្រាស់ត្រូវការលៀងប្របាទត្រូវការទឹកឆាន់ទឹកខ្ពុលប្រអស់អីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងបន់ហ្នឹងនាំឲ្យបានរូបដៃមកខាងដៃខាងឆ្វេងរូបផ្កាអីដៃខាងឆ្វេងរូបផ្កាបទុំដៃខាងស្ដាំរូបប្រច័ណ្ឌបានឈ្មោះថាចន្ទៈបតមីតាំងពីថ្ងៃកើតមកញាតិដាក់ឈ្មោះអញ្ចឹងបណ្ដោយទៅ
ចំណែកបុត្ររបស់សេដ្ឋីនោះក៏សៃស័កហើយកាន់យកថងចំណោះទ្រព្យ1000កហបណៈពោលថាអ្នកមានសេចក្តីត្រូវការដោយកហបណៈទាំងឡាយចូលមកហើយបានឲ្យរហូតពេញភាជនៈរបស់ជនទាំងឡាយដែលមកហើយមកហើយកហបណៈ1000ក្នុងថងក៏នៅដដែលនឹងកូនប្រុសតានាងជ័យជាសេដ្ឋីដែរណាមានទ្រព្យហ្នឹងយើងគិតមើល1000កហបណៈ60ដំឡើងមាសបើគិតជាមាសមួយទឹកស្អាតបាតកក់សក់កោអូចឹងទៅដាក់កហបណៈពេញពេញស្បោងពេញថងចឹងទៅដើរចែកមកណាចង់បានយើងឲ្យឲ្យមិនក៏មិនអស់មើលយីអស់ចាមហ្នឹងទៀតញោមយើងប្រឹងយើងងប់យើងរស់ហើយម្នាក់ម្នាក់ថាអញ្ចឹងចុះដើម្បីរោទ្របតាមសម័យកាលសេដ្ឋកិច្ចវានឹងសេដ្ឋកិច្ចវាចម្រើនឬក៏ធ្លាក់សេដ្ឋកិច្ចនឹងខ្សែផ្សំធ្វើទៀនធ្វើបន់ខ្លះជួយម៉ែឪខ្លះចាំកូនចាំចៅខ្លះមកខាងកិនចាំកូនចៅកូនរៀនខុនសោតទឹកភ្លើងអីខ្លះមួយខែមួយខែតរាំតុបតុលបានណាអីចឹងទៅអាដល់គាត់នេះមើលមើលអត់ចេះអស់ផងដាក់កហបណៈ1000ពេញក្នុងស្បោងពេញថងហ្នឹងចែកមិនក៏មិនចេះអស់ហ្នឹងធានាញ័យសេដ្ឋីជាកូនប្រុសរបស់មេនកសេដ្ឋីនឹងនាងចន្ទបតមីសំបីកូនប្រសាឈ្មោះថានាងសុមនីទេវីប្រដាប់ដោយអលង្ការទាំងពួងកាន់យកកញ្ជើស្រូវហើយអង្គុយលើទីទួលដ៏ខ្ពស់ពោលថាអ្នកមានសេចក្តីត្រូវការផាត់ដែលជាពូជគឺត្រូវការស្រូវពូជចូលមកយកហើយឲ្យនរណាមកក៏ឲ្យដែរចាក់ឲ្យចាក់ឲ្យហ្មងប៉ុន្តែវាអត់ចេះអស់អាពូជនៅនឹងកញ្ជើនឹងអត់ចេះអស់សោះនឹងនាងសុមនីទេវីដែលជាភរិយាធនញ្ជ័យសេដ្ឋីនឹងនឹងឯងហើយចំណែកទាស័ករបស់មេនដកសេដ្ឋីនោះប្រដាប់ដោយគ្រឿងអលង្ការទាំងពួងទឹមកោទាំងឡាយដោយនិមមាសដោយខ្សែជាវិការៈនៃមាសកាន់យកនៅចលួយមាសយកមករៀម5ជ្រលក់ដោយគ្រឿងកោបប្រោះដល់កោនឹងឯងប្រោះបោះទឹកកោបនឹងប្រោះដល់កោទៅបាច់បាច់ទេណាបំពាក់ស្រោមជាវិការៈនៃមាសត្រង់ស្នែងទាំងឡាយរួចឆាយបោទៅកាន់ស្រែចាប់ផ្ដើមដាក់នឹងគល់ចាប់ផ្ដើមជួស្រែពឹបដីអាចបំណាស់ទាំងឡាយហ្នឹងបែកមកយើងគិតមើលដឹងបែកមិនយើងមិនដឹងហ្នឹងកំឡុងប៉ុនធម្មតានឹងគល់មួយផាលមួយប៉ុណ្្នឹងហើយមានផាលណា7ដោយអត្រាតោបច្ចុប្បន្នបងមកតែក្រានចាប់ចាប់ផ្ដើមដាក់នឹងគល់ភូពឹបដីអាចបំណាស់បែក7អាចបំណាស់ខាងស្ដាំខាងឆ្វេង33កដាលមួយស្អាតចេះស្មើតែត្រង់ភ្លឹងតែម្ដងអត់មានវាចកវេចកវោចអីទេហ្នឹងហើយហើយសក្តីបន្តទៀតអ្នកចម្ពូទ្វេមយកវត្ថុទាំងឡាយដូចជាស្រូវអង្ករមាសប្រាក់ជាដើមតាមដែលខ្លួនពេញចិត្តអំពីផ្ទះរបស់សេដ្ឋីនោះឯងហើយយើងគិតមើលប៉ុណ្ណេះមើលគាត់មានបនម្លឹងម្លឹងជន់ទាំង5នាក់នេះមានបនដល់ម្លឹងប៉ុន្តែហេតុអីក៏នៅតែមានអ្នកសូមទានអ្នកកំសត់កំរោអ៊ីច្រើនម្លេះអីសត្វតែបានមកជាសាវកសាវិកាអរិយសាវកអរិយសាវិការបស់ពុទ្ធសមណគោដមរមគ្រូទាំងអស់ណាមិនមែនជាឧបដ្ឋារបស់ពួកនេះគ្រាន់ទេប៉ុន្តែអ្នកដែលខ្វះបន់មកនៅតែឃ្វៀងមកនៅតែផត់ផត់អញ្ចឹងនៅតែដើរសូមទានកំសត់ក្រីក្រដូចសពពុទ្ធកតថេឬក៏ដូចអ្នកសូមទានមកកោកទៀតនឹងមានបានមកទទួលយកនៅផាត់ឬក៏កហបណៈពីផ្ទះមេនកសេដ្ឋីអីអាហ្នឹងដោយសារអីអាហ្នឹងយើងគិតមើលទៅបាបចេះធ្វើឲ្យផុតផុតផុតចឹងហ៎បងអ
នឹងឯងហើយអញ្ចឹងយើងសិក្សាប៉ុណ្្នឹងក៏យើងពិចារណាដល់អ្នកមានបនបនគួរធ្វើទីនគួរឲ្យទៅហើយក៏កុំគិតថាចាធ្វើធ្វើបន្តិចបន្តួចទៅចាំលើចាំមើលព្រះត្រាស់ដឹងចាំមើលស្ដេចចក្រពត្តិអ្នកមានបនណាមកជួយបើយើងអត់បនអត់មានណាជួយបានដែរយើងមើលដូចរឿងមេនកសេដ្ឋីអញ្ចឹងក៏ពេលមាសជាដើមផុសមកចាំមនុស្សមកចម្ពូទ្វីបបានហើយគាត់មិនទៅកំណាញ់អីគាត់ណាមកសុំគាត់ក៏គាត់ឲ្យទាំងអស់តែគ្នាប៉ុន្តែដល់ខ្វះបនទៅអត់បានទទួលយកនៅសំលៀកបំពាក់ឬក៏ដុំមាសដុំកហបណៈពូជស្រូវឬក៏ផាត់ពីផ្ទះមេនកសេដ្ឋីទេអញ្ចឹងណាព្រោះនឹងហើយសេដ្ឋីដែលមានអានុភាពច្រើនដូចពលមកនេះបានដឹងថាព្រះដែលមានប្រភេទស្ដេចយាងមកមកកណ្ដកោរបស់ខ្លួនផត្តយៈនគរហ្នឹងហើយតើបគិតថាយើងនឹងធ្វើការទទួលព្រះសាស្តាតើបចេញទៅបានជួបតេរថីតាមផ្លូវសំបីពួកតេរថីទាំងនោះហាមឃាត់ថាណែកហបដីលោកជាកិរិយវិទនឹងទៅកាន់សំណាក់របស់ព្រះសមណកោតដើមដែលជាអកិរិយវិទធ្វើអ្វីយ៉ាងនេះក៏ដែរក៏មិនជឿពីរបស់តេរថីទាំងនោះដែរហើយទៅថ្វាយបង្គំព្រះបរមសាស្តាអង្គុយក្នុងទីដ៏សំគងមួយអ្នកមានបនមកហើយព្រះពុទ្ធទ្រង់រុងរឿងដោយដៃជះបនដៃជះនៃគុណដៃជះសីលាដៃជះព្រះធម៌ដៃជះបញ្ញារុងរឿងអស្ចារ្យទាំងយប់ទាំងថ្ងៃងាយមានព្រះពុទ្ធណាត្រាស់ដឹងហើយទេវតាព្រំណាក៏មកវន្ទាព្រះអង្គដែរមកស្ដាប់ព្រះធម៌ពីព្រះអង្គដែរមកចាប់នឹងពាក្យសម្ដីរបស់និក្រន់អីទៀតហើយពួកនិក្រន់ទាំងអស់នឹងពលមូលបង្កាច់ព្រះអង្គទៀតណាញាតិញោមពាក្យហ្នឹងគឺជាពាក្យមូលបង្កាច់ព្រះសម្មាសម្ពុទ្ធដោយពោលថាណែលោកសទ្ធិព្រះសមណកោតដំជាអកិរិយវិទមានន័យថាពលបដិសេធកម្មផលទេអកិរិយវិទហ្នឹងគឺបដិសេធការធ្វើទាំងពួងមិនជាការធ្វើបុណ្យបាបអីទេចំណែកលោកសទ្ធិជាកិរិយវិទជាអ្នកជឿនៅកម្មនិងផលកម្មអញ្ចឹងអត់ត្រូវគ្នាទេកុំចូលទៅរោព្រះសមណកោតដំហីហ្នឹងជាពាក្យមូលបង្កាច់ហើយនឹងមេនកសេដ្ឋីហើយបើតាមតំណងរឿងនេះមិនមែនទៅតែម្នាក់ឯងទេមេនកសេដ្ឋីហើយភរិយានាងចន្ទៈបតុមីកូនប្រុសធនញ្ជ័យសេដ្ឋីកូនប្រសាស្រីសុមនីទេវីហើយនឹងទាសៈនីបណ្ណៈក៏ដូចជាចៅស្រីវិសាខាហ្នឹងទៅដែរ6នាក់ទៅតាមនឹងទៅបរិវារអីអីហ្នឹងក៏ទៅទៅតាមនឹងទៅព្រោះគាត់ជាសេដ្ឋីគ្រានោះព្រះសាស្តាត្រាស់អនុបពីកថាដល់សិទ្ធិនោះក្នុងវេលាចាប់បធរទេសនាសិទ្ធិនោះក៏បានសម្រេចសតាបតិផលហ្នឹងហើយយើងគិតមើលបនទានូបនិស័យសៃលូបនិស័យភាវនុបនិស័យអត់បាត់ណាដល់បននឹងសម្បើមទៅបននឹងបោទៅបននឹងបរិបោទៅតែមានអាណាទៅញុះញង់បាននេះគ្រាន់តែ100 1000អ្នកក៏ខាត់បុគ្គលអ្នកមានឧបនិស័យមិនបានដែរហើយបើនៅក្នុងអត្ថកថាខ្លះនឹងពោលថាបច្ឆមៈភវិកសត្វដែលមានបារមីសន្សំមកត្រូវសម្រេចព្រះរហ័តក្នុងជាតិជាចុងក្រោយនឹងរន្ទះបាញ់ក៏មិនស្លាប់លិចសំពៅកដាលសមុទ្រក៏មិនស្លាប់ដែលហើយទៅអ្នកមានរិទ្ធយកភ្នំសិនីរូបមកសង្កត់ក៏មិនស្លាប់ដែរព្រោះសង្កច្ចៈសាមណេរនឹងណាពោពោះចិត្តនឹងប្រសោតហើយម្ដាយនឹងកើតជំងឺធ្ងន់ស្លាប់ភ្លាមភ្លាមក៏យកទៅដុតនៅលើភ្លើងញាតិខ្ញុំគិតមើលភ្លើងប៉ុណ្ណាឆេះឆេះអស់ទៅនៅសល់តែកន្សោមពោះអ្នកដុតខ្មោចនឹងវាឆ្ងល់សង្ស័យទេរក់នៅក្នុងនឹងវាយ៉ាងម៉េចអីយ៉ាងម៉េចទៅវាទឹកវាច្រើនយ៉ាងម៉េចជាទឹកវាច្រើនម៉េចយកឈើសូលមកចាក់ពោះនឹងឲ្យរៀងប្រហោងប្រហោងបន្តិចទៅវាចាំក
ន្លែងចុងចិញ្ចើមរបស់ទេរកនឹងបានឈ្មោះថាសង្កច្ចៈកុមារនឹងបុរសឲ្យឈ្មោះថាសង្កច្ចៈសាមណេរសង្កច្ចៈថេរៈនឹងជាសន្ធិវិហាររបស់ព្រះសារីបុត្រសម្រាប់ប្រារហត្តព្រមដោយបដិសម្ភិទាក្រានបុរសកោសក់ចប់សម្រាប់ប្រារហត្តអស្ចារ្យទៅមែនតើហ្នឹងហើយហើយក្មួយនឹងក៏ប្រកែដូចគ្នាដែរអធិមុតតកៈសាមណេរក្មួយរបស់សង្កច្ចៈថេរៈនឹងហើយយើងគិតមើលដុតមកយប់ភ្លើងឆេះតែកសោមពោះម៉ែអស់ហើយទេរក់នៅលើនឹងអត់មានឆេះអត់មានក្តៅអីបន្តិចទេលោកឧបមាដូចជាមានផ្កាឈូករាប់រយរាប់ពាន់សតបត្រូមិនឲ្យមានក្តៅរលាក់អីទេអាហ្នឹងកម្លាំងនៃបុណ្យដែលត្រូវឲ្យសម្រាប់ប្រារហត្តក្នុងជាតិជាចុងក្រោយដែលជាបច្ចមភវិកស័តណាសំបីប៉ប៉ុណ្្នឹងយកទៅដុតក៏ដុតមិនស្លាប់ដែរនោះអាហ្នឹងឯងអញ្ចឹងឧបនិស្ស័យមានចូលមកកលព្រះអង្គដំបងនឹងលើកទី1ព្រះអង្គសម្ដែងអនុបពិយថានឹងសម្រាប់បុគ្គលដែលមានឧបនិស្ស័យត្រូវសម្រេចមគ្គផលព្រះអង្គលៀងសម្អាតចិត្តនឹងសិនព្រោះចិត្តសត្វលោកនឹងវាស្មុគស្មាញចកណ្ដាញ់ចាប់ចម្ពាក់ច្រើនណាឥឡូវត្រូវចេះឲ្យទៀនព្រះអង្គប្រកាសទៀនកថាឲ្យទៀនឲ្យគេរស់ឲ្យគេបានបរិភោគហើយណាកុំឲ្យទៀនឲ្យទៅជាជេរប្រមាថមើលងាយសម្លាប់សត្វដទៃទៀតមិនត្រូវដែរត្រូវមានសិលសីលកថាបន្ទាប់មកទៀតព្រះអង្គប្រកាសអានិសង្សនៃទៀននៃសិលហ្នឹងនាំឲ្យបានទៅកាន់សុគតិណាសុគតិនឹងសុកយ៉ាងនេះសុកយ៉ាងនេះប្រហែលស្ដាច់ប្រហែលសម្បត្តិស្ដាច់ចក្រពត្តិណាអត់បានមកជំរាកដែលគេជ្រាកជា16 16ដងនៃសម្បត្តិទេវតាផងព្រោះនឹងស្ដាច់ចក្រពត្តិមានរតន7ប្រការអញ្ចឹងសម្បត្តិទៅក្នុងទេវលោកក្រៃលែងបានមកពីផលនៃទៀនសិលហើយបានព្រះអង្គទ្រង់ប្រកាសនៅនៃកាមានិសង្សកថានៅកាមាទីនវកថាគឺតោសនៃកាមព្រះអង្គត្រាស់ពីការដែលត្រូវចេះឲ្យទៀនរសាសិលហើយផលនៃទៀនសិលនាំឲ្យបានសម្បត្តិទឹកក្នុងទេវលោកហើយក៏ព្រះអង្គត្រាស់ថាទេវលោកណាសម្បត្តិប្រអិនណាសម្បត្តិប្រព្រំណាទេវបុត្រទេវតាស័កធំស័កតូចណាសតែប្រែប្រួលទាំងអស់ហ្នឹងទេវតាទាំងអស់ក៏នៅតែវិន័យក៏នៅតែប្រាត់ប្រាស់ចាក់សម្បត្តិពីទេវលោកគ្មានអ្វីទៀងតាត់ថិតថេរគួរឲ្យចាប់ចម្ពាក់ចិត្តនោះឡើយព្រះអង្គប្រកាសតោសនៃកាមអានឹងកាមាទីនវកថាប្រហែលថាសម្បត្តិមនុស្សទៅវាសម្បត្តិមនុស្សហើយទៅប្រៀបឯណាជាមួយសម្បត្តិទេវតាដែលបានពីផលនៃទៀនសិលប្រហែលសម្បត្តិទេវតាហើយព្រះអង្គនៅត្រាស់ថាវាធ្វើសង្ខារធរនឹងវាមានហើយទៅជាមិនមានណាវាប្រែប្រួលអត់មានប្រយោជន៍ខ្លឹមសារអីពិតប្រាកដយកជាទីពឹងមិនបានប្រហែលប្រអិននៅទៅវិន័យសម្បត្តិប្រអិនដែរប្រហែលស្ដាច់ចតឡោកបាលនឹងក៏នៅទៅវិន័យនៅសម្បត្តិជាស្ដេចចក្រតឡោកាបាលនឹងដែរវាអត់មានខ្លឹមសារអីទេកាមគុណទាំងឡាយសំបីជាតិបប្រកាសទោសរបស់កាមទាំងឡាយហើយព្រះអង្គត្រាស់អានិសង្សនៃការចេញចាកកាមនឹងទៀតកាមាទីនវកថាបន្ទាប់មកព្រះអង្គប្រកាសនេខមានិសង្សកថាអានិសង្សនៃការចេញចាកកាមដើម្បីស្វែងរកនៅមុខកធរួចផុតអំពីការកាត់ចាស់ឈឺស្លាប់គឺចូលមកកាន់ភ្នួបួសប្រព្រឹត្តប្រមចរិយធម៌ដើម្បីឲ្យបានសម្រេចនូវមគ្គផលព្រះនិព្វានព្រះអង្គប្រកាសអញ្ចឹងអនុបពីកថានឹងព្រះអង្គប្រកាសផ្ទាល់ពីរោះហ่าបងចិត្តអ្នកស្ដាប់ដែលមានឧបនិស្ស័យនឹងគាត់ថាស្លងទៅតាមក្រសែនៃព្រះធម៌នឹងស្ងប់ស្អាតលោកឧបមាដូចជាសម្ពត់សរនឹងវាប្រឡាក់ណាប្រឡាក់ក្អែលខ្មៅឲ្យក៏ឃ្លក់អញ្ចឹងព្រះអង្គប្រកាសអនុបពីកថាឲ្យគាត់ទ្រង់លាងសម្អាតចិត្តនឹងឲ្យស្អាតដូចជាសម្ពត់សរដែលប្រឡាក់នឹងយកទៅបោកយ៉ាងស្អាតហាលយ៉ាងស្ងួតឲ្យសំគួរដើម្បីនឹងកាត់ដេរជាលក់ធ្វើនៅសម្ពត់ផ្សេងផ្សេងដេដានជាលក់កាត់ធ្វើនៅសម្ពត់ហើយជាលក់ពអីក៏បានយ៉ាងណាចិត្តសន្តានរបស់បុគ្គលដែលព្រះអង្គបានបោកបានលាងសម្អាតឲ្យផុតចាកពីសេចក្តីសៅហ្មង
ដោយអនុបពីកថាសំគួរដើម្បីនឹងជលក់គឺប្រកាសនៅអរិយសច្ចៈធោឲ្យបានសម្រេចនៅមគ្គផលព្រះនិព្វានព្រះអង្គប្រកាសនៅអរិយសច្ចៈធោបន្តបងព្រះអង្គប្រកាសសច្ចៈនៃជីវិតទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈមេនកសេដ្ឋីប្រពន្ធមេនកសេដ្ឋីនាងចន្ទបតមីជាភរិយាសម្រាប់មានបន់ណាហើយកូនប្រុសតនាងជ័យសេដ្ឋីកូនប្រសាស្រីសុមនាទេវីនីប៉ុណ្ណាជាទាស័កនិងវិសាខាមហាបាសិកាអាយុ7ឆ្នាំពេលហ្នឹងសម្រាប់សោតាបតិផលទាំងអស់នឹងឯងបងហើយសេចក្តីជាបន្តមកគឺការដែលសេដ្ឋីនោះបានសម្រាប់សោតាបតិផលហើយបានក្រាបទូលព្រះដើម្បីពភៈថាខ្លួនត្រូវពួកអន្តរដ្ឋីពលតោហាមមិនឲ្យមកកាន់សំណាក់ព្រះសាស្តាទេប្រាប់រឿងរាវគ្រាន់តែឮថាខ្ញុំព្រះអង្គជាសទ្ធិនាំកូននាំចៅមកកលព្រះអង្គនោះម្នាក់ម្នាក់នឹងខ្លាចបែកលៀបយោះចង់បានខ្ញុំព្រះអង្គនឹងធ្វើជាបរិស័ទតែខ្ញុំព្រះអង្គនៅតែមកបានព្រះរាជវិភាកព្រះអង្គទ្រង់ត្រាស់ទៅកាន់សទ្ធិនោះថាមនីលកហបដីដែលឈ្មោះថាសត្វទាំងនេះរមែងមិនឃើញតោសរបស់ខ្លួនសូមបីមានច្រើនដើរបាចសាច់តោសរបស់ជនដតីសូមបីមិនមានធ្វើឲ្យមានអាហ្នឹងគ្រាន់ថាមិនមានប៉ុន្តែមូលបង្កាច់និយាយបាចសាច់តោសធ្វើដូចជាមានតោសអ្នកដតីអញ្ចឹងអាហ្នឹងដូចបុគ្គលបាចអង្កាមក្នុងទីនោះនោះបាចអង្កាមច្រាស់ខ្ចល់អានឹងវាមានតែត្រឡប់មកលើខ្លួនឯងវិញនឹងឯងដូច្នោះហើយក៏ព្រះអង្គទ្រង់បន្តអនុសន្ធិប្រកាសនៅពគាថាព្រះអង្គទ្រង់ត្រាស់ពគាថាថាសុទេសាំងវជ្ជមញ្ញេសាំងអត្តណោបណៈតុតសាំងបរេសាំងហិសាវវេជានេះអោបណតិយថាភុសាំងអត្តណោបណៈធាតេតិកលឹងវៈកិតវាសថោនឹងពគាថាព្រះអង្គប្រកាសនឹងតោសរបស់ជនពួកដតីឃើញបានដោយលម្បាសុទេសាំងវញ្ចមញ្ញេសាំងអត្តណោបណៈតុតសាំងតោសរបស់ជនពួកដតីឃើញបានដោយលម្បាចំណែកតោសរបស់ខ្លួនឃើញបានសំតោសញាតិញោមច្រឡំមាត់សុទេសាំងនឹងឃើញបានដោយងាយអសុនឹងងាយទុកនឹងវាលម្បាសុទេសាំងវញ្ចមញ្ញេសាំងហ្នឹងគឺតោសរបស់ពួកជនដតីនឹងឃើញបានដោយងាយណាតោសគេនឹងគឺថាចូលចិត្តណាស់រឿងចាប់តោសកំហុសអ្នកដតីនឹងងាយណាស់អត្តណោបណៈតុតសាំងចំណែកតោសរបស់ខ្លួនឃើញបានដោយលម្បាតុតសាំងវាលម្បាព្រោះអីព្រោះសត្វលោកនឹងមិនសូវបានពិចារណារោគតោសខ្លួនឯងដើម្បីលះបង់តោសកំហុសជួយខ្លួនឯងឲ្យផុតពីបាបនោះទេវាអត់ចេះកន្លែងហ្នឹងបើស្រឡាញ់ខ្លួនពិតនោះទៅខ្វល់អីជាមួយគេនោះជួយបានប៉ុណ្ណាក៏ជួយទៅសំខាន់គឺជួយខ្លួនឯងពិចារណាមើលទៅយើងមិនតាន់រួចផុតចាក់ទុកទេដូច្នេះត្រូវពិចារណាមើលកាយវិចារចិត្តរបស់ខ្លួនឯងជាងមើលកាយវិចារចិត្តទៅកំហុសរបស់អ្នកដទៃក៏ប៉ុន្តែព្រះរាមាវិភាកព្រះអង្គទ្រង់ជ្រាបថាដោយច្រើនសុទេសាំងវជ្ជមញ្ញេសាំងនឹងគឺថាដោយច្រើនសត្វនឹងវាចូលចិត្តមើលទៅអ្នកដទៃនឹងឃើញបានដោយងាយអត្តណោបណៈតុតសាំងចំណែកទៅរបស់ខ្លួនឃើញបានដោយលម្បាបរិសង្ហិសាវេជានិអោបណាតិយថាភុសាំងព្រោះថាបុគ្គលនោះរយតោសទាំងឡាយចំពោះពួកជនដតីដោយបុគ្គលរយអង្កាមដូច្នោះអត្តណោបណៈធាតេតិកលឹងវកិតវាសថោតែថារមែងបិទបាំងតោសរបស់ខ្លួនដោយព្រានបាសីបិទបាំងអត្តភាព
ដោយវត្ថុសម្រាប់បិទបាំងមានមេឈើជាដើមនៅឆ្នោព្រៀនបាក់សៃព្រៀនមរឹកនឹងយកកាច់មេឈើខៀវបៃតងយកមករុំខ្លួនហើយចកកនៅមកកន្លែងចាំចាត់បាក់សៃដែលមកទុំនឹងអាមេឈើដែលខ្លួនយកមករុំខ្លួនបិទបាំងខ្លួននឹងណាចាប់យកបាក់សៃនឹងទៅហ្នឹងហើយសេចក្តីអធិប្បាយបកាថានឹងក៏អានមកត្រួសត្រាសចោះរឿងហ្នឹងវែងឆ្ងាយមកដើម្បីបញ្ចប់មករឿងហ្នឹងក្រាន់តែសិក្សាមកនឹកជ្រះថ្លាព្រោះចង់រតនីអំពីបុគ្គលអ្នកមានបុណ្យបណ្ដាបាត់ទាំងនោះបាត់ថាសតេសាំងឃើញបានដោយងាយសេចក្តីថាតោះគឺសេចក្តីភ្លៀងផ្្លាត់របស់អ្នកដតីសូម្បីមានប្រមាណតិចក៏ឃើញបានងាយគឺអាចឃើញបានដោយងាយនោះឯងចំណែកតោះរបស់ខ្លួនសូម្បីធំក្រៃលែងត្រឡប់ជាឃើញបានលំបាកបាត់ថាបរេសាំងហេរបស់ជនដតីសេចក្តីថាហេតុដូចពលមកនេះបុគ្គលនោះរមែងរយតោះទាំងឡាយរបស់ជនពួកដតីក្នុងកណ្ដាលជំនុំសង្ឃជាដើមដោយបុគ្គលឈរនៅលើទីខ្ពស់ហើយបាច់អង្កាមដាក់អ្នកដតីដូច្នោះអត្តភាពនេះឈ្មោះថាកលិក្នុងពាក្យថាកលឹងវគិតវាសៈថោដោយព្រៀនបាក់សៃបិទបាំងខ្លួនដោយវត្ថុសម្រាប់បិទបាំងដូច្នោះនេះដោយការបៀតបៀនពួកបាក់សៃបានគ្រឿងបិទបាំងមានមេឈើដែលអាចកាច់បានជាដើមឈ្មោះថាកិតវាគឺគ្រឿងបិទបាំងកាយនៃព្រៀនឈ្មោះថាសៈថោសៈថោនេះគឺព្រៀនបាក់សៃអធិប្បាយថាព្រៀនបាក់សៃប្រាថ្នានឹងចាប់បាក់សៃសម្លាប់ហើយបិទបាំងរាងកាយដោយគ្រឿងបិទបាំងយ៉ាងណាគេក៏បិទបាំងតោះរបស់ខ្លួនដូច្នោះអត្តភាពនឹងបិទបាំងរាងកាយខ្លួនឯងគឺតោសកំហុសរបស់ខ្លួនឯងនឹងសេចក្តីព្រៀបដើម្បីទៅចាប់តោសប៉ុណ្ណឹងបើជែងចាប់តោសកំហុសអ្នកដតីដោយចិត្តអីចិត្តអីអានឹងតែចូលចិត្តចាប់តោសគេអានឹងវាមិនមែនជាការរំលឹកអានឹងគេឡៃហើយអញ្ចឹងទៅមិនមែនទៅព្រៀបធៀបក្នុងរឿងល្អណាព្រៀបធៀបមនុស្សអាក្រក់ព្រៀនបាសៃនឹងបិទបាំងខ្លួនដោយស្លឹកឈើមេឈើចាប់នៅបាសៃយ៉ាងណាបុគ្គលពីលចូលចិត្តចាប់តោសកំហុសអ្នកដតីបិទបាំងកំហុសខ្លួនឯងអានឹងសេចក្តីអធិប្បាយសង្ខេបប៉ុណ្ណឹងហើយក្នុងការចាប់ពធទេសនាជួនជាច្រើនក៏បានសម្រេចអរិយផលទាំងឡាយមានសោតតាបតិផលជាដើមហ្នឹងក្នុងកម្ពីលោកបញ្ជាក់ថានេះជាបញ្ញរិទ្ធរបស់ជន5 6នាក់ជន6នាក់យើងស្ដាប់ទៅណាបានសរុបឲ្យម្ដងទៀតទេស្ដាប់ទៅតែបញ្ញរិទ្ធរបស់មេដកសេដ្ឋីនឹងយ៉ាងម៉េចចន្ទៈបតុមាយ៉ាងម៉េចធនញ្ញ័យសេដ្ឋីហើយនឹងភរិយាសុមនីនឹងបញ្ញរិទ្ធគេនឹងមានបនយ៉ាងម៉េចហើយនាយបណ្ណៈជាទីស័កនឹងវាមានបញ្ញរិទ្ធយ៉ាងណាក៏ដូចជាវិសាខាមហាបាសិកាព្រោះឲ្យទីបំផុតបនរបស់អ្នកទាំងអស់នឹងនាំឲ្យបានកើតតានពុទ្ធអង្គទ្រង់ធរមាននៅចូលទៅចិត្តព្រះអង្គស្ដាប់បទធោសម្រេចសោតាបតិផលទាំងអស់គ្នានឹងហ្មងសរុបទៅ6នាក់នឹងឯងអញ្ចឹងប៉ុណ្្នឹងចុះញាតិញោមយប់នឹងបានសិក្សាប្រវត្តិអ្នកមានបនប៉ុណ្្នឹងម៉ោងច្រើនដែរហើយចាំស្អែកតមេរៀនសាក់សួរអីសន្តានាចង់ម៉ោងតាមហ្នឹងអញ្ចឹងបានជាប្រយោជន៍ចែកបនដល់សព